នេះបងប្អូនមកគុំតែខ្ញុំប្រាប់បងប្អូនថាខ្ញុំຕົកធ្វើពូជហ្នឹងណាប៉ັດជាសាហាវមែនបងប្អូនមើលនេះអានេះមកដុំប៉ុណ្ណឹងហើយនៅអានេះមកស្ងាញនេះទៀតហើយបងប្អូនដឹងហើយអានេះមើមចាស់វានេះបើប៉ិននេះហេហើយមើលវាចាញ់មែនចាញ់មើមឲ្យខ្ញុំចូលមកគីឡូជាងណាបងប្អូនខ្ញុំសុំតែសើខ្ញីហ្នឹងហ្មងដូចខ្ញុំតែងតែនិយាយប្រាប់បងប្អូនអញ្ចឹងណាខ្ញីឲ្យតែដាំត្រូវគឺថាមើមយកទៅណាមិនអស់ហើយអានេះគឺខ្ញុំដាំត្រូវមានន័យថាខ្ញុំអត់ដាំយឺតពេលខ្ញុំដាំត្រូវពេលពេលដែលខ្ញុំចាប់ផ្ដើមដាំបងប្អូនធុងមួយនេះគឺខ្ញុំដាំនៅក្នុងខែដើមខែ9គឺខ្ញុំកប់ខ្ញុំកប់ដីកប់អីអញ្ចឹងទៅខ្ញុំដាក់មើមវាចូលតែម្ដងតែពេលខ្ញុំដាក់មើមវាកប់ហើយដូចតែខ្ញុំតែងទៅប្រាប់បងប្អូនអញ្ចឹងខ្ញុំគ្របច្បាំងគ្របអីអញ្ចឹងណាខ្ញុំគ្របច្បាំងហើយបងប្អូននៅពេលវាដុះបានវាចាប់ដើមចេញប្រឡោកបានខ្ញុំចាប់ដើមស្រោចជីហើយជីខ្ញុំបងប្អូនគឺខ្ញុំប្រើតាមមុខនឹងទេប៉ុន្តែភាកច្រើនដូចខ្ញុំតែងតែនិយាយប្រាប់បងប្អូនអញ្ចឹងចង់បានមើមខ្ញីល្អបងប្អូនកុំតន់កុំស្រោចជីសង្គ្រោះពន្លឺជីសង្គ្រោះពន្លឺបងប្អូនស្រោចនៅពេលរៀបចំដីហើយចាំស្រោចតែពេលយើងចាប់ដើមដាំជីមើមបងប្អូនហកជីប្លាតអេនបូនឬក៏ជីទឹកស៊ីវីតឬក៏អូលផផលមួយទៀតគេហៅថាហ្វីសណាអាជីអស់ហ្នឹងហើយបងប្អូនយកមកនេះខ្ញីបងប្អូនមើមអស់តោះហើយខ្ញុំតឹមតដកបានមកគុំហ្នឹងណានៅកន្លែងនេះមកគុំទៀតខាងនោះមកគុំទៀតហើយនឹងមានខ្ជាយផងដែររំដេងជាមួយនឹងបល័យផងដែរអញ្ចឹងឆ្នាំនេះបងប្អូនមើមច្រើនណាគួសមហើយមើមនេះក៏រៀងធំធំគួសមជាងអាមើមដែលខ្ញុំដាំដែរណាហើយមើមធំធំនេះគឺខ្ញុំដាំវាទុកសម្រាប់យកពូជទេបងប្អូនបានខ្ញុំមកដល់ខែល្ងានេះហើយខ្ញុំអត់ទាន់បានដកទៀតព្រោះដោយសារខ្ញុំទុកវាយកធ្វើពូជណាបងប្អូនមើលទៅអូយអានេះមិញបាច់ខ្ញុំជីកទៅចំវាទៅឡើងខូចអស់ម្ដងអានេះជីកប្រយ័ត្នណាបងប្អូនព្រោះអីកាលណាយើងជីកមិនប្រយ័ត្នទេអាមើមយើងហ្នឹងវាបាក់កឆេតកឆោតទៅហើយជួនកាលទៅអាចយើងជីកចំអាមើមវាតែម្ដងចំមកកន្លែងប្រឡោកវាដែលធៀមដុសថ្មីសារជាថ្មីឆ្នាំក្រោយហ្នឹងយើងខាតហ្មងជួនក៏អាចដុសឯងអាហ្នឹងណាឃើញទេអូច្រើនណាស់ឥឡូវគាស់បន្ថែមទៀតសិនអូមកគាស់អានេះមួយទៀតមើលនេះបងប្អូនជីកអត់ទាន់អស់អូនេះនៅម្ដុំទៀតអាយ៉ានេះបងប្អូនឃើញទេទាំងអស់ហ្នឹងមកគុំប្រប៉ុនណេះហេបានឡើងប្រប៉ុនណេះអញ្ចឹងចូលមកកឡូចង់មកកឡូកន្លះឲ្យមើលទៅអឺខ្ញុំអបហាជីអត់បានថ្លឹងទេបងប្អូនព្រោះអីចាប់ដើមតិចទៀតទៅចូលផ្ទះសិនមេអនរៀងតិចបន្តិចចាំចេញមកវិញដកបន្តទៀតឬក៏អត់ចាប់បាច់ដកតែបងប្អូនណាខ្ញុំបញ្ជាក់ឡើងវិញណានៅតំបន់ខ្ញុំមិនអាចទុកខ្ញីនឹងនៅក្នុងដីនឹងទេកាលណាខ្ញុំទុកដីខ្ញីនឹងនៅក្នុងនឹងបងប្អូនដឹងស្រាប់ហើយដីវានៅសើមជាប់រហូតអញ្ចឹងស្ទើរតែយើងយកស្បោងយកអីមកគ្របណាបានវាអត់សើមកាលណាតើវាមានសើមអញ្ចឹងបងប្អូនខ្ញីយើងដែលយើងដាំទាំងប្រមាណណាអលួយអស់ហ្មងខ្ញុំធានាព្រោះអីខ្ញុំស្រាវជ្រាវច្រើនឆ្នាំហើយបានខ្ញុំតែងទៅប្រាប់បងប្អូនថាខ្ញីដែលខ្ញុំប្រមូលផលហើយគឺខ្ញុំយកទៅគ្របនៅទុកនៅក្នុងធុងស្ពេត្រូខ្ញុំគ្របដីខ្សាច់បានខ្ញុំទុកខ្ញីនឹងបានយូរហើយខ្ញុំអាចទុកពូជបានយូរទៀតបើសិនជាបងប្អូនអត់ធ្វើអញ្ចឹងទេសម្រាប់បងប្អូនដែលអាកាសធាតុខុសពីខ្ញុំណាគាត់អាចធ្វើអញ្ចឹងគាត់មានវិធីផ្សេងផ្សេងរបស់គាត់ណាតែសម្រាប់ខ្ញុំឲ្យតែខែល្ងាឡើងបងប្អូនគឺខ្ញុំប្រមូលផលអាណាដែលខ្ញុំត្រូវប្រមូលផលទុកគឺខ្ញុំប្រមូលផលទុកឯងជាពិសេសគឺខ្ញីនឹងតែម្ដងហើយថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងអរគុណច្រើនល្ងាទៀតហើយបាយ